មួយអាទិត្យ7ថ្ងៃថ្ងៃណាមិនភ្លៀងមកភ្លៀងចំអាថ្ងៃដែលចេញរោស៊ីយ៉ាប់មែនហើយបងប្អូនដែលឃើញខ្ញុំពាក់អាវការពារទឹកភ្លៀងមិនមែនបំរុងចេញទៅណាទៅណីទេបងប្អូនគឺរៀបចំក្បួនឡើងតែកាត់ស្លឹកក្រូចហើយគេយកទៅលក់តឡាត់ថ្ងៃអាទិត្យថ្ងៃស្អែកចឹងមិនថាស្បែកកម្មនោះស្បែកកម្មមួយអាទិត្យ7ថ្ងៃថ្ងៃណាមិនភ្លៀងមកភ្លៀងចំមួយថ្ងៃដែលខ្ញុំចេញរកស៊ីបងប្អូនប្រកាសជាធ្លាប់បានឃើញបានទស្សនាហើយពីរបៀបនៅក្នុងការដាក់ផ្សំដើមក្រូចសើចណាបងប្អូនព្រោះដោយសារខ្ញុំធ្លាប់ធ្វើឲ្យបងប្អូនបានមើលហើយជាមូលហេតុដែលមែកក្រូចសើចដែលខ្ញុំយកទៅដាក់ផ្សំហ្នឹងគឺវាអត់មានចុងគឺដោយសារតែអញ្ចឹងយកទៅលក់ហ្នឹងហើយហើយនេះគឺជាមែកដែលខ្ញុំកាត់ហើយតែងហើយហ្នឹងគឺវាលាស់ថ្មីហើយត្រួយលាស់ថ្មីមកហ្នឹងក៏វាមិនល្អអីណាស់ណាដែរក៏ដោយសារតែដើមវាហ្នឹងឬវាមិនសូវជាដើរបានឆ្ងាយអញ្ចឹងទៅណាអញ្ចឹងទៅក៏វាមិនសូវជាល្អទេហើយក្នុងវីដេអូមួយហ្នឹងខ្ញុំព្យាយាមថតគ្រប់ជ្រុងគ្រប់ជ្រោយឲ្យបងប្អូនបានទស្សនាក៏ប៉ុន្តែវារៀងពិបាកបន្តិចក៏ដោយសារតែថតម្នាក់ឯងកាត់ម្នាក់ឯងអញ្ចឹងទៅអត់មានអ្នកកាន់កាមេរ៉ាឡើងទៅដល់នឹងកម្មចដើនឹងហើយកាត់បាន2 3ត្រួយចុះមកវិញកាន់ទូរស័ព្ទទៅថតឲ្យបងប្អូនបានមើលឲ្យចិត្តចិត្តឡើងចុះឡើងចុះហត់ជាងឈរកាត់ស្លឹកក្រូចទៀតហើយខំព្យាយាមប៉ុណ្ណឹងហើយបើបងប្អូនមិនពេញចិត្តវីដេអូមួយនេះទៀតដឹងថាមិនទេបងប្អូនបងប្អូនប្រកាសជាឆ្ងល់ថាហេតុអីបានជាខ្ញុំចាំបាច់កាត់វាកដាលហាលភ្លៀងអញ្ចឹងមិនក៏មិនតែកាត់ថ្ងៃផ្សេងថ្ងៃស្អែកអីអញ្ចឹងមិនបានទេបងប្អូនក៏ដោយសារតែតឡាត់គេបើកលក់ថ្ងៃអាទិត្យអញ្ចឹងខ្ញុំត្រូវកាត់ថ្ងៃនេះហើយទៅដើម្បីឲ្យតាន់គេយកទៅលក់ក៏ដោយសារតែអ្នកយកទៅលក់ហ្នឹងគឺគាត់ចេញទៅពីព្រឹកព្រលឹមស្អែកតែម្ដងណាបងប្អូនអញ្ចឹងខ្ញុំខ្លាចថាអត់តាន់ក៏កាត់ថ្ងៃនេះហើយទៅហើយខ្ញុំក៏និយាយខុសពីដើមវីដេអូមកទៀតណាបងប្អូនមិនមែនលក់ថ្ងៃអាទិត្យទេលក់ថ្ងៃច័ន្ទទេតើបងប្អូនប៉ុន្តែខ្ញុំកាត់ថ្ងៃអាទិត្យទៅដើម្បីឲ្យតឿនគាត់យកទៅលក់ថ្ងៃច័ន្ទអធិស្ឋានបងប្អូននិយាយខុសយ៉ាងណាក៏ចិត្តចាប់វីដេអូទៅហើយខ្ជិលលុបចោលបញ្ចូលម្ដងទៀតក៏យកតែម្ដងតាមតែកាត់ដោយសប្ដងនោះវាមិនពិបាកទេបងប្អូនស្រួលអត់មានមេឃភ្លៀងទេប៉ុន្តែថ្ងៃនេះតាំងចិត្តថាថតវីដេអូឲ្យបងប្អូនបានទស្សនាវាបែរទៅជាមេឃភ្លៀងឲ្យវេទនាអញ្ចឹងណាបងប្អូនឡើងចុះឡើងចុះដល់កាត់ចិត្តហើយឲ្យប្រពន្ធខ្ញុំមកវិហារក៏អាវវិញហ្នឹងក៏មកទឿនបានកាន់ទូរស័ព្ទជួយថតបានមិនតិចដែរហើយក៏ភ្លេចប្រាប់បងប្អូនវេលាដែលខ្ញុំកាត់នេះក៏មិនមែនជាពេលព្រឹកទេណាបងប្អូននេះប្រហែលជាម៉ោង3កន្លះម៉ោង4ហើយភ្លៀងពេញមួយថ្ងៃតែម្ដងណាបងប្អូនអត់រាំងសោះតែថាខ្ញុំចាំបាច់ត្រូវទៅឃ្លាំងទៅលើកអីវ៉ាន់ឲ្យក្មួយតកែទេកុំអីខ្ញុំមិនបានកាត់យកទៅទេដេកឲ្យហើមភ្នែកងាយណាបានដេកមួយខែ30ថ្ងៃមួយអាទិត្យ7ថ្ងៃជួនថ្ងៃអាទិត្យក៏មិនបានសម្រាកទេត្រូវទៅលើកអីវ៉ាន់ទៀតថ្ងៃទឹមតែមួយរយៈក្រោយនេះទេថ្ងៃអាទិត្យនឹងអត់សូវមានភ្ញៀវមកយកអីវ៉ាន់ក៏បានសម្រាកខ្លះបាទឥឡូវនេះយើងកាត់ហើយឥឡូវយើងចាប់ផ្ដើមមកប្រមូលវាដាក់ថង់ហើយចាំមើលសរុបចូលគ្នាទាំងអស់តើយើងបានប្រមាណដែលបងប្អូនចាំមកមើលកាត់តលាក់កាត់តលាក់ធ្លាក់ក្រៅលបងខ្លះធ្លាក់ខាងក្នុងខ្លះឥឡូវប្រមូលតែខាងក្នុងអាខាងក្រៅចាំរើសក្រោយបាទហើយវីដេអូយើងក៏បានឈានមកដល់ទីបញ្ចប់ហើយក៏អរគុណខ្លាំងមែនទែនបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះ។